ទ្រុតចាស់ងិជនជីទីគរូបប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដេដូបានអះអាងថាភាពតានតឹងនៅអ៊ុយក្រែននិងបងអាកាសទុំងើបឡើងវិញនៃសេដ្ឋកិច្ចពិភពលោកគូបញ្ជាក់ថាការលึกឡើងរបស់ meid ដឹកនាំរបស់ប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេនៅតំបន់អាស៊ីអាគ្នេយ៍មួយនេះជួយបន្តដល់ក្តីបារម្ភដែលថាការឈ្លានពានប្រទេសអ៊ុយក្រែននឹងមានផលវិបាកធ្ងន់ធ្ងរខ្លាំង លោកចូកូវីដដូប្រធានាធិបតីឥណ្ឌូនេស៊ីបានអំពាវនាវឱ្យមានការបន្តបន្ថយភាពតានតឹងទាក់ទងនឹងប្រទេសអ៊ុយក្រែនក្នុងកំឡុងកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងទេសាភិបាលធនាគារកណ្តាលរបស់ក្រុមប្រទេស G20 នៅក្នុងក្រុងសាកាតាប្រទេសឥណ្ឌូនេស៊ីដែលរំលឹកថាចំនួននឹងកម្រើកកំហែងដល់សន្តិសុខហើយនឹងបង្កកើតឱ្យមានការអខានដល់ការស្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចពិការរដ្ឋបាលជំងឺកូវីដ -19 នេះមកតាមទីភ្នាក់ងារបដាមានបលុំបឺកទីភ្នាក់ងារបដាមានបលុំបឺក បម្រើការដោះស្រាយសម្ដីរបស់លោកចូកូវីដដូថានេះមិនមែនជាពេលវេលាដើម្បីប្រគល់ប្រជែងគ្នានេះទេហើយក៏មិនមែនជាពេលដែលត្រូវបង្កើតនូវភាពតានតឹងថ្មីដែលបង្កការអាក់ខានដល់ការស្ទុះងើបសេដ្ឋកិច្ចឡើងវិញរបស់ពិភពលោកនោះដែរគំធ្វើអ្វីដែលបង្កគ្រោះថ្នាក់ដល់សុខវត្តភាពរបស់ពិភពលោកដោយអ្វីដែលកំពុងតែការមានឡើងនៅប្រទេសអ៊ុយក្រែនសប្តាហ៍នេះលោកប្រធាននីតិប្បញ្ញត្តិបានបានបញ្ំថថាគ្រប់ភាគីទាំងអស់ត្រូវបញ្ឈប់ការប្រជែងគ្នានេះនិងបង្កភាពតានតឹងយើងត្រូវផ្តោតលើការរួមរំង នេះការសហការគ្នាដើម្បីជួយសង្គ្រោះនឹងធ្វើឲ្យពិភពលោករស់ឡើងវិញនិងស្ទុះងើបឡើងវិញឲ្យបានឆាប់រហ័សការលើកឡើងរបស់មេដឹកនាំរបស់ប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេនៅតំបន់អាស៊ីអាគ្នេយ៍មួយនេះជួយបន្តដល់ក្តីបារម្ភដែលថាការឈ្លានពានប្រទេសអ៊ុយក្រែននឹងមានផលវិបាកធ្ងន់ធ្ងរខ្លាំងលោក Vidorado បានថ្លែងទេថាប្រទេសទាំងអស់ភ្ជាប់ទំនាក់ទំនងគ្នាទៅវិញទៅមកគ្មានប្រទេសណាមួយនៅឯកោនោះទេការកានឡើងរបស់តំបន់មួយនឹងជួយធ្វើឲ្យតំបន់មួយទៀតរស់ឡើងវិញដែរការដូ រលំរបាស់ដំបានមួយក៏នឹងធ្វើឲ្យដំបានមួយផ្សេងទៀតដោយរលំដូចគ្នាផងដែររដ្ឋមន្ត្រីក្រសួងហេរញ្ញវត្ថុអូស្ត្រាលីលោក Josh Friedenburg បានថ្លែងផងដែរថាស្ថានភាពនេះគឺជាក្តីបារម្ភខ្លាំងហើយវាគឺជាផលប្រយោជន៍រួមដែលត្រូវតែដោះស្រាយភាពតានតឹងទាំងនេះលោកថ្លែងទៅកាន់សន្និសីទរដ្ឋមន្ត្រីក្រុមប្រទេស G20 ថាយើងអំពាវនាវឲ្យប្រទេសរុស្ស៊ីបន្ធូរបន្ថយស្ថានភាពដើម្បីកុំឲ្យមានមហន្តរាយដល់មនុស្សនិងសេដ្ឋកិច្ចក្រុមប្រទេស G20 រួមជាមួយសហភាពអឺរ៉ុបនិងប្រទេស 19ផ្សេងទៀតដែលជាប្រទេសកម្ពុជាអភិវឌ្ឍនឹងមានឧស្សាហកម្មធំបំផុតកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឿនពីอาหาร